នេះបងអូនត្រូវការពត្រាទេពត្រាពត្រាធម្មជាតិពិតពិតនេះមកពីកំពង់ចាមធានាគុណភាពឲ្យតម្លៃបងប្អូនមួយឆ្នាំមានតែមួយខែពីរខែហ្នឹងទេណាទិញឲ្យលឿនលឿនវឹតវឺតតែយឺតពេកអស់អត់មានទេ ក៏ចំការប្អូនចដូនមួយបង្កើតគាត់លក់រាល់តែឆ្នាំប្រហែលឆ្នាំហើយគាត់លក់ចូល10ឆ្នាំហើយតែខ្ញុំអត់ដែលបានជួយផ្សាយជួយលក់ឥឡូវនេះត្រូវការជួយទិញសីហត់ផងសីហត់មានលក់ពុត្រាធម្មជាតិបងអូនណាត្រូវការមកឲ្យអរគុណច្រើនប្អូនចដូនមួយផល្លាដែលបានផ្ញើពធីឲ្យ4គីឡូនេះ4គីឡូយកមកឲ្យដល់មន្ទីរពេទ្យកំពុងតកូននៅពេទ្យដែរនេះអរគុណច្រើនដែលបានផ្ញើមកឲ្យញ៉ាំ ហ្នឹងហើយអរគុណច្រើនណាស់បងសម្លាញ់អរគុណណាស់ហើយត្រូវការមកជួយទិញមកតម្លាក់លេខតម្លាក់ទីតាំងមកស្អីហត់ពួកធានាតែធម្មជាតិអត់កុហកអីហើយចំការខ្លួនឯងផ្ទាល់ទៀតណាមិនមែនទិញគេតអីណាបងអូនណាអាចមកជួយទិញបានបងអូននេះនេះនេះហើយពណ៌ឆ្ងាញ់ក៏ឃើញក៏តំណងដែរបងអូនណាមកជួយទិញមកបងប្អូនតម្លាក់លេខតម្លាក់ទីតាំងមកជួយបានមកទិញមក។